ផ្លូវល្បឿនលឿននៅកម្ពុជានឹងចាប់ផ្ដើមសាងសង់ដោយប្រើរយៈពេល4ឆ្នាំនិងថវិកា 2,000 លានដុល្លារក្រោយសង់រួចដាក់ឲ្យដំណើរការមិនយកប្រាក់មួយខែនឹងចុះតម្លៃ 20% ក្នុងមួយឆ្នាំរាជធានីភ្នំពេញផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុដែលជាផ្លូវល្បឿនលឿនដំបូងគេនៅក្នុងយុគសម័យដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននឹងចាប់ផ្ដើមដំណើរការសាងសង់នៅហើយនៅថ្ងៃសុក200ឆ្នាំចសម្បត្តិស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី22ខែមិនិលឆ្នាំ2019ស្អាតដោយចំណាយថវិកាប្រមាណ 2,000 លានដុល្លារសហរដ្ឋអាមេរិកពិធីបើកការដ្ឋានសាងសង់ផ្លូវល្បឿនលឿនជាប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជានេះនឹងធ្វើឡើងក្រោមអធិបតីភាពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកខុនសៀងយូអនុរដ្ឋមន្ត្រីក្រសួងការបរទេសចិនមុននឹងឈានដល់ដំណាក់កាលនៃការសាងសង់ផ្លូវមួយខ្សែនេះត្រូវបានចំណាយពេលសិក្សាអស់រយៈអស់ជាច្រើនឆ្នាំពោចាប់ពីឆ្នាំ2006មកម្ល៉េះដំបូងឡើយរាជរដ្ឋាភិបាលកម្ពុជាក្រុងខ្ចីថវិការបស់រដ្ឋាភិបាលចិនដើម្បីសាងសង់ផ្លូវនេះប៉ុន្តែដោយសារតែគម្រោងត្រូវការថវិការហូតដល់2,000លានដុល្លារអាមេរិកដែលធំជាងពីដាននៃការខ្ចីប្រចាំឆ្នាំអនុញ្ញាតដោយច្បាប់និងកំណត់នៅក្នុងយុទ្ធសាស្ត្រស្ដីពីការគ្រប់គ្រងបំណុលសាធារណៈឆ្នាំ2015ដល់2018ក៏សម្រាប់ឲ្យមានការវិនិយោគតាមរូបភាពសាងសង់ធ្វើអាជីវកម្មនិងផ្ទេរចំណុះវិញតាមរយៈការវិនិយោគនេះគឺអនុញ្ញាតឲ្យក្រុមហ៊ុនវិនិយោគមានសិទ្ធិប្រមូលកម្រៃសេវាពីអ្នកប្រើប្រាស់ផ្លូវក្នុងអត្រាកំណត់មួយដោយមានចែងនៅក្នុងកិច្ចព្រមព្រៀងសម្បទានទៅតាមទំហំនិងប្រភេទនៃយានយន្តនីមួយៗដែលយោងតាមសំណើរបស់រដ្ឋាភិបាលកម្ពុជាដែលបានស្នើសុំក្រុមហ៊ុនឲ្យបញ្ចុះកម្រៃសេវាឆ្លងកាត់ផ្លូវលើល្បឿនលឿននេះក្រុមហ៊ុនក៏បានឯកភាពមិនយកថ្លៃយានយន្តគ្រប់ប្រភេទដែលបើកបរលើផ្លូវល្បឿនលឿននេះក្នុងរយៈពេល1ខែដំបូងនិងបញ្ចុះតម្លៃ 20% សម្រាប់រយៈពេល1ឆ្នាំបន្ទាប់ពីនោះលើពីនេះទៀតក្រុមហ៊ុនបានយល់ព្រមកែសម្រួលកម្រៃសេវាឆ្លងកាត់ក្នុងរយៈពេល5ឆ្នាំម្ដងនៃប្រតិបត្តិការអាជីវកម្មរបស់ខ្លួនផងដែរនេះបើតាមការបញ្ជាក់របស់លោកទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាគម្រោងសាងសង់ផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុមានប្រវែងសរុប190គីឡូម៉ែត្រតភ្ជាប់ពីភូមិមួយសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដល់ភូមិមួយសង្កាត់លេខ3ក្រុងព្រះសីហនុផ្លូវនេះឆ្លងកាត់រាជធានីភ្នំពេញប្រវែង3.8 គីឡូម៉ែត្រខេត្តកណ្ដាលប្រវែង 9.10 គីឡូម៉ែត្រខេត្តកំពង់ស្ពឺប្រវែង 80.80 គីឡូម៉ែត្រខេត្តកោះកុងប្រវែង 1.92 គីឡូម៉ែត្រនិងខេត្តព្រះសីហនុប្រវែង 89.89 គីឡូម៉ែត្រដែលចំណាយថវិកាសាងសង់សរុប 2,000 លានដុល្លារអាមេរិកជាទុនវិនិយោគរបស់ក្រុមហ៊ុនសាជីវកម្មស្ពាននិងថ្នល់ចិន CRBC តាមរយៈក្រុមហ៊ុន Cambodia PPSAV Expressway Co Ltd ទទឹងតួផ្លូវសរុបនៃគម្រោងខាងលើនឹងត្រូវសាងសង់រហូតដល់ 24.5 ម៉ែត្រដោយក្រាបបេតុងកៅស៊ូ AC កម្រាស់10សង់ទីម៉ែត្រទទឹង23ម៉ែត្រដែលនៅក្នុងរួមមានកន្លងធ្វើចរាចរសម្រាប់យន្តទទឹង15ម៉ែត្រចែកជា4កន្លង2កន្លងទៅ2កន្លងមកដែលកន្លងនីមួយៗមានទទឹង3.75ម៉ែត្រ
ដែលអនុញ្ញាតឲ្យយានយន្តគ្រប់ប្រភេទអាចបើកបរក្នុងល្បឿនរហូតដល់100គីឡូម៉ែត្រក្នុងមួយម៉ោងនិងកន្លែងខ្លះអាចដល់120គីឡូម៉ែត្រក្នុងមួយម៉ោងខឿនសួនចែកទឹកចរាចរណ៍នៅចំកណ្ដាលទ្រូងផ្លូវទៅតឹង3ម៉ែត្រចិញ្ចើមផ្លូវក្រាបេតុងកៅស៊ូទៅតឹង 2.5 ម៉ែត្រសងខាងនិងចិញ្ចើមផ្លូវក្រាគ្រួសក្រហមទៅតឹង 0.75 ម៉ែត្រសងខាងសាងសង់លូគ្រប់ប្រភេទចំនួន263កន្លែងស្ពានតូចចំនួន5កន្លែងសរុបប្រវែង105ម៉ែត្រស្ពានធំនិងស្ពានមធ្យមចំនួន80កន្លែងប្រវែងសរុប 6.015 ម៉ែត្រសាងសង់ផ្លូវបដូរទិសចរាចរណ៍ចំនួន7កន្លែងផ្លូវបសោតចំនួន28កន្លែងផ្លូវក្រមផ្លូវលបឿនលឿនចំនួន273កន្លែង37កន្លែងនិងស្ពានរំលងចំនួន20កន្លែងសាងសង់តំបន់សេវាកម្មនិងចំណតឈប់សម្រាកចំនួន3កន្លែងចំណតរថយន្តចំនួន1កន្លែងមណ្ឌលប្រតិបត្តិការនិងថែទាំផ្លូវចំនួន4កន្លែងនិងបញ្ចុះបង់ប្រាក់ចំនួន9កន្លែងបំពាក់គ្រឿងបរិខារផ្លូវថ្នល់រួមមានផ្លាកសញ្ញាចរាចរណ៍ភ្លើងសញ្ញាចរាចរណ៍និងគំនូរសញ្ញាចរាចរណ៍បើយោងតាមលោកទេសរដ្ឋមន្ត្រីសុនចន្ទថុលគំនូរខាងលើត្រូវបានផ្ដល់ការប្រឹក្សាបច្ចេកទេសសាងសង់ដោយក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសមីខុនសូល ISN BHD ដែលប្រើរយៈពេលសាងសង់ចំនួន48ខែដែលគិតចាប់ពីខែមីនាឆ្នាំ2019ដល់ខែមីនាឆ្នាំ2023លោកសុនចន្ទថុលក៏បានឲ្យដឹងផងដែលថាគម្រោងសាងសង់ផ្លូវលបឿនរឿនភ្នំពេញក្រុងព្រះសីហនុជាខ្សែទី1ក្នុងដំបូងគេបង្អស់មិនធ្លាប់មានពីមុនមកនៅក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាដែលទើបតែលេចចេញជារូបរាងនៅក្នុងសម័យសម្ដេចឌីតជោហ៊ុនសែននេះហើយនឹងខ្លាចជាផ្លូវនៃពោសេដ្ឋកិច្ចនិងទេសចរដ៏មានសក្តានុពលរបស់ប្រជាជាតិកម្ពុជាតបជាប់ពីរាជធានីភ្នំពេញទៅកាន់ក្រុងព្រះសីហនុនឹងដើរតួយ៉ាងសំខាន់នៅក្នុងការលើកកម្ពស់ប្រសិទ្ធភាពនៃការធ្វើដំណើរនឹងប្រព័ន្ធ post peer កម្មរបស់កម្ពុជាសម្ដៅសម្រួលដល់ការដឹកជញ្ជូនផលិតផលកសិដំណាំកសិកម្មនិងផលិតផលកសិឧស្សាហកម្មរបស់ក្រុមហ៊ុនវិនិយោគនិងប្រជាពលរដ្ឋមកពីគ្រប់តំបន់នៅទូទាំងប្រទេសទៅកាន់ទីផ្សារនៅក្នុងស្រុកនិងជាពិសេសទៅកាន់ទីផ្សារអន្តរជាតិតាមរយៈកំពង់ផែសមុទ្រអន្តរជាតិទឹកជ្រៅរបស់យើងប្រកបដោយភាពងាយស្រួលចំណាយតិចនិងឆាប់រហ័សសម្ដៅបង្កើនសមត្ថភាពប្រកួតប្រជែងធុរកិច្ចនិងទាញយកអត្ថប្រយោជន៍ឲ្យបានច្រើនលើសលប់ពីស្មារកម្មសេដ្ឋកិច្ចរបស់អាស៊ាននិងតំបន់លើពិភពលោកអរគុណចំពោះការទស្សនាជួយ Subscribe Highlight ផងអរគុណជំរាបលា